លោកអធិការនិយាយថានឹងលើកយករឿងមន្ត្រីអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតឃាត់ខ្លួនជនជាតិចិនជាង10នាក់ស្ងាត់ស្ងាត់ដោយមិនសហការជាមួយប៉ូលីសក្រុងមន្ត្រីអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតឃាត់ខ្លួនជនជាតិចិនជាង10នាក់ស្ងាត់ស្ងាត់មិនសហការជាមួយប៉ូលីសក្រុងលោកអធិការនិយាយថានឹងលើកយកមកជជែកគ្នានៅថ្ងៃប្រជុំគណៈបញ្ជាការឯកភាពក្រុងក្នុងករណីកម្លាំងនគរបាលច្រកទ្វារអន្តរជាតិប៉ោយប៉ែតចុះឃាត់ខ្លួនជនជាតិចិនប្រមាណជាង10នាក់ស្ងាត់ស្ងាត់កាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2018នៅម្ដុំកាស៊ីណូ Extra ស្ថិតនៅភូមិក្បាលស្ពាន1សង្កាត់ប៉ោយប៉ែតក្រុងប៉ោយប៉ែតមិនបានសហការជាមួយនគរបាលមូលដ្ឋានក្រុងប៉ោយប៉ែតលោកអធិការក្រុងប៉ោយប៉ែតលោកវិរៈសេនីយ៍ឯកថុនសិនដេតនឹងយករឿងនេះមកជជែកគ្នាក្នុងថ្ងៃប្រជុំគណៈបញ្ជាការឯកភាពក្រុងលោកអធិការបន្តប្រាប់តាមទូរស័ព្ទថាមន្ត្រីនគរបាលអន្តោប្រវេសន៍មានសិទ្ធិត្រឹមតែត្រួតពិនិត្យលិខិតឆ្លងដែននិងជនអន្តោប្រវេសន៍ណាដែលរត់រស់នៅមិនស្របច្បាប់និងបំពេញលិខិតបញ្ជូនទៅអគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់លោកបន្តថាពាក់ព័ន្ធនឹងការចាប់ជនអន្តោប្រវេសន៍ខុសច្បាប់គឺត្រូវតែមានការសហការជាមួយនឹងកម្លាំងមូលដ្ឋានដើម្បីចូលរួមបង្ក្រាបរាល់បទល្មើសឆ្លងដែនចូលមកកម្ពុជាមិនស្របច្បាប់កុំថាឡើយអន្តោប្រវេសន៍មកពីក្រសួងឲ្យតែមានការចោះចាប់ជនអន្តោប្រវេសន៍រស់នៅមិនស្របច្បាប់គឺត្រូវតែមានការសហការជាមួយកម្លាំងមូលដ្ឋានជានិច្ចដោយឡែកលោកវិរៈសេនីយ៍ត្រីសេមករានាយសេនាធិការនគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានប្រាប់មកតាមទូរស័ព្ទថាការនាំខ្លួនជនបរទេសចិននេះមិនមានបទល្មើសអ្វីដែលត្រូវធ្វើការផាកពិន័យឬឃាត់ខ្លួនបញ្ជូនអ្វីទេគ្រាន់តែយកជនបរទេសនឹងក្រុមហ៊ុនឬតកែមកអបរំណែនាំឲ្យកាន់លិខិតឆ្លងដែនរៀងខ្លួនមន្ត្រីឲ្យតកែឬក្រុមហ៊ុនរក្សាទុកចំនួនឡើយលោកបានបញ្ជាក់ថារាល់ជនបរទេសដែលមកស្នាក់នៅក្រុងប៉ោយប៉ែតមន្ត្រីអន្តោប្រវេសន៍មានសិទ្ធិឆែករកឯកសារទាំងអស់ចា៎បាទពិតជាមានរឿងមួយចម្លែកហើយនៅក្នុងនេះបាទព្រោះម្នាក់តែតែគិតថាគឺតែឆ្លងកាត់ខ្ញុំរឿងនេះត្រូវឆ្លងកាត់ខ្ញុំសិនខ្ញុំនៅទីនេះខ្ញុំធំដែរបាទអញ្ចឹងខាងអន្តោប្រវេសន៍គាត់ថាមិនបាច់និយាយទេមិនបាច់និយាយការមិនអីច្រើនទេព្រោះខ្ញុំធ្វើនេះខ្ញុំធ្វើសម្រាប់ការណែនាំទេចាគាត់ណែនាំគាត់ចាទោះបីជាយ៉ាងណាយើងមិនដឹងថាការសហការមិនបានល្អរបស់ស្ថាប័នទាំងពីរបាទន័យថានគរបាលយុតិធម៌ដូចគ្នាគ្រាន់តែម្នាក់ជានគរបាលផ្នែកខាងអន្តោប្រវេសន៍បាទបាទបាទតែប៉ុណ្ណឹងដែរខុសតែត្រង់ហ្នឹងទេបាទអញ្ចឹងវាមិនខុសពីអ្វីដែលយើងត្រូវតែចាប់ដៃគ្នាសហការនេះធ្វើការទេការធ្វើខ្សឹបខ្សឹបរបៀបនេះក៏អាចមានបញ្ហាដែរចាព្រោះថាហេតុអីបានគាត់ជាអាជ្ញាធរដែនដីនៅទីនេះដែរគាត់គ្រប់គ្រងនៅទីនេះដែរគាត់មិនបានដឹងអ្នកឯងដាក់កម្លាំងទៅត្រួតពិនិត្យទៅស្អីហេតុអីមិនតាក់ទងអាជ្ញាធរដែនដីឲ្យគេដឹងចាអ្នកឯងមានរឿងអីលាក់កំបាំងបាទចំណុចទាំងនេះបាទសិតតែរឿងគេហៅថាបញ្ចប់ហើយបាទគាត់ថាទីអត់ដឹងមែនថាទេណាបាទខាងប្រជាពលរដ្ឋបាទគេថាអ្នកស្រុកនោះអ្នកស្រុកគាត់បានសួរនាំអញ្ចឹងអ្នកស្រុកបានសួរនាំមកថាមកវិច័យផលនេះមិនត្រូវទេបាទវិច័យត្រូវស្ងាត់មាត់ហើយគ្មានរឿងនឹងកើតឡើងទេបាទចំណុចទាំងនេះបាទសត្វតែរឿងស្រើបបាទគេហៅថារឿងប្រសើបអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នធ្វើការអ្វីឲ្យបានសមស្របទៅទាំងអស់គ្នាទោះបីថាលោកចាប់ឬក៏ទៅធ្វើអីមួយទៅមានការសហការណែនាំបាទខ្ញុំមិនតែកាន់ជើងលោកអធិការក្រុងនេះទេក៏ប៉ុន្តែធម្មតាស្ថាប័នមួយធ្វើការក៏ត្រូវមានស្ថាប័នមួយចុះជាប់ទៅជាមួយដែរឧទាហរណ៍តកុយចុះតែចាប់ឡានគេសួរថាបើមិនយកសមត្ថកិច្ចទៅធ្វើការសួរថាមានសិទ្ធិអីទៅចាប់កើតទេចា៎បាទ
ba ba con phải làm đào bút đấy thôi đã thử chui thử thử ta mà xong thì giờ oh luôn thử thử scan scan điểm đấy ai cái hàng tha miền hướng ấy mùi pi còn tóc á năng à lẹ còn bán còn bà vì ai tháng ọt lôi trái hay nè ọt lôi mê và nên chỉ nói môi tại nè sọc tại su bao thiền năm phải thiền lắm bán dây tha rừng bị giang nào đấy đi bàn tay hỏi bị phía tư và chà na tư rừng đi cua rừng mình cua xôm áo thả ca nè rừng mình cua thả ca và bàn tay mình đấy đi pro dừng tam đan to tiệt tha lục ba thịt cá và lục nắng lược làm được dây nực nóng cầm thì bị chung và chân xôm áo giờ miền ca chụp dược nên mình mau tư và hay bà ấy lược luôn và thì tôi có ngọc ngọc tư và pro dừng tư tại bắt to cả mùi cái hạt cà già cài bạn lo rằng rừng móm đâm vào tia đâm